បើសិនជាខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាតាមការពិតទៅនៅលើពិភពលោកនេះគេមានរបៀបហើយនឹងអបិយជំនឿតាក់ទងជាមួយនឹងការផ្លាស់ប្ដូរព្រេងវាសនាប៉ុន្តែការផ្លាស់ប្ដូរព្រេងវាសនាហ្នឹងគឺមិនមែនយើងនៅសុកគ្រាន់តែកែប្រែជីវិតរបស់យើងឲ្យប្រសើរជាងមុនទេតែវាតាក់ទងជាមួយនឹងការផ្លាស់ប្ដូរព្រេងវាសនារបស់យើងជាមួយនឹងមនុស្សម្នាក់ទៀតដែលមនុស្សម្នាក់ទៀតហ្នឹងគឺយើងតែងតែមើលឃើញថាគាត់ធ្វើអីក៏ជោគជ័យធ្វើអីក៏គេចូលចិត្តធ្វើអីក៏គេគ្រប់គ្រងទៅដល់ណាក៏មានគេឆ្លៃរាប់អានតើអ្នកទាំងអស់គ្នានឹងធ្វើអត់ផ្លាស់ប្ដូរវាសនារបស់យើងជាមួយនឹងវាសនារបស់គេ Ghost Story របស់យើងនៅក្នុងសប្តាហ៍នេះដែរគឺខ្ញុំនឹងលើកយកមកនៅ Urban Legend តាក់ទងជាមួយនឹងការផ្លាស់ប្ដូរព្រេងវាសនាមិនមែនផ្លាស់ប្ដូរឲ្យគ្រាន់តែភាសាខ្លួនឯងទេក៏ប៉ុន្តែគឺផ្លាស់ប្ដូរខ្សែជីវិតរវាងរបស់គេហើយនិងរបស់យើងហ្មងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាតើរឿងហ្នឹងគឺដំណើរមកពីស្រុកណាខ្លះតំបន់ណាខ្លះហើយរឿងព្រេងតាក់ទងជាមួយនឹងការផ្លាស់ប្ដូរជីវិតហ្នឹងវាមិនខ្លះទៅអ្នកទាំងអស់គ្នាអាចចាំស្ដាប់នៅក្នុងវគ្គនេះបានសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់មេតិកា Ghost Story របស់យើងដែលនៅក្នុងសប្តាហ៍នេះដែរគឺខ្ញុំនឹងលើកយក Urban Legend ពីច្រើនតំបន់ដែរបើនិយាយទៅពួកជំនឿនឹងតាមការពិតគឺមានការជឿពីច្រើនតំបន់ខ្លាំងមែនតើហើយខ្ញុំជឿថាតាមការពិតជំនឿមួយនេះដែរក៏មាននៅនឹងយើងដែរតែគ្រាន់តែថាវាអាចថាមកពីយើងមិនសូវជាចាប់អារម្មណ៍យើងមិនសូវដឹងច្បាស់និយាយតែខ្ញុំគិតថានៅយើងក៏មានដែររបៀបអញ្ចឹងណាហើយដែលនៅក្នុងវគ្គនេះដែរគឺវាមានរឿងលេីឡំជាច្រើនមានតាំងពីការយកសពមានតាំងពីការធ្វើដូចថាបើនិយាយទៅវាដូចអំពើដែរវាដូចជារបៀប ritual ដែលគេធ្វើចឹងមកមានក្បួនមានតម្រាប់មានអីអញ្ចឹងណាយើងហៅវាថាអំពើតែម្ដងទៅហើយក៏មានការកើតឡើងដោយឯងដែលយើងអត់ចាំបាច់ទៅធ្វើអំពើឬមួយក៏ទៅធ្វើអីទេគ្រាន់តែវាកើតចេញពីចិត្តរបស់យើងខ្លួនឯងដែលរឿងទាំងអស់ហ្នឹងគឺកើតឡើងពីវិធីផ្សេងគ្នាហើយជាជំនឿពីតំបន់ផ្សេងគ្នាប៉ុន្តែវាតាក់ទងជាមួយនឹងការផ្លាស់ប្ដូរព្រេងវាសនាប៉ុន្តែហ្នឹងហើយតាក់ទងជាមួយនឹងប្រធានបទមួយនេះដែរគឺខ្ញុំបានអានច្រើនចាអានច្រើនខ្លាំងបានប្រមូលមកផ្ដុំគ្នាអញ្ចឹងណាប៉ុន្តែរឿងដំបូងដែលខ្ញុំនឹងលើកមកនិយាយហ្មងវាមិនមែនពាក់ព័ន្ធ 100% តាក់ទងជាមួយនឹងការផ្លាស់ប្ដូរព្រេងវាសនារវាងយើងហើយនឹងគេទេប៉ុន្តែវាតាក់ទងជាមួយនឹងការផ្លាស់ប្ដូរព្រេងវាសនាដូចគ្នាហើយរឿងដំបូងដែលខ្ញុំលើកឡើងមកនិយាយនេះគឺការលួចយកស្មៅរបស់យើងអាហ្នឹងគឺគេទៅសេជាអង់គ្លេសថាអញ្ចឹងហ្មងគឺគេលួចយកស្មៅរបស់យើងហើយគឺគេនិយាយហ្នឹងគឺតាក់ទងជាមួយនឹងការសាងសង់ស្ពានណានេះគឺជាជំនឿមួយទៅនៅខាង Romanian អីវិញ Romanian Slavic អីវិញដែលគេនិយាយថាជំនឿហ្នឹងគឺវាតាក់ទងជាមួយនឹងការដែលគេសង់ស្ពានណាហើយសង់ស្ពានយ៉ាងណាឬក៏ស្ពានហ្នឹងវាអត់នៅដែរដូចថាវាអត់មាំសង់ទៅអលុំសង់ទៅអត់ជាប់សង់ទៅវាមានបញ្ហារហូតអញ្ចឹងណាអញ្ចឹងទៅរហូតដល់គេចាប់ផ្ដើមរៀបធ្វើពិធីដែលពិធីមួយហ្នឹងគឺគេមើលថាបុគ្គលមួយណាដែលតំណងដូចថាមានជីវិតជីវ៉ាស្រស់បោះគេហៅថាមានកម្លាំងធម៌ពលជីវិតយ៉ាងខ្លាំងណាកាលណាក៏មានកម្លាំងធម៌ពលយ៉ាងខ្លាំងគឺមើលទៅយើង visible energy សម្បូរកម្លាំងហើយយើងស្រស់បោះស្រស់ស្រាយសប្បាយចិត្តជួបតែរឿងល្អសំណាងល្អគេមើលតែម្នាក់ហ្នឹងរៀងសប្បាយចិត្តតាមស្រួលអញ្ចឹងគេមានរៀបចំពិធីអញ្ចឹងហើយគេវាស់សម្ៅរបស់ម្នាក់ហ្នឹងចារៀងប្លែកបន្តិចប៉ុន្តែអាហ្នឹងខ្ញុំអានគឺឃើញគេធ្វើអញ្ចឹងថាគេវាស់សម្ៅរបស់ម្នាក់ហ្នឹងអញ្ចឹងទៅហើយគេមានពិធីអញ្ចឹងទៅគេយកសម្ៅហ្នឹងយកទៅឃុំជាមួយនឹងតសស្ពានណាអាតសស្ពានគេសង់វាមានអក្សរធំហ្នឹងចាគឺគេយកទៅដាក់នៅក្នុងហ្នឹងហើយគេមានពិធីគេមានអីចឹងហើយបានគេចាប់ផ្ដើមសង់ស្ពានហើយស្ពានហ្នឹងគឺនឹងរឹងមាំជាប់លាប់អត់បាក់អត់បែកអត់រលំទៀតទេប៉ុន្តែបុគ្គលម្នាក់ដែលធ្លាប់តែសបោទៅដោយធម៌ពលជីវិតស្រស់ស្រាយសប្បាយចិត្ត happy ដូចថាសំណាងល្អអីហ្នឹងគឺចាប់ផ្ដើមដុនដាបនិយាយទៅនៅពេលដែលគេវាស់យកសម្ៅរបស់គាត់យកទៅធ្វើពិធីនឹងហើយជីវិតរបស់គាត់គឺនឹងធ្លាក់ដុនដាបហ្មងហើយគាត់អាចនឹងធ្លាក់ខ្លួនឈឺម្ដងតិចរហូតដល់ស្លាប់ដែលគេក្នុងរឿងគេដំណើរហ្នឹងណាគឺបាន40ថ្ងៃម្នាក់ហ្នឹងគឺនឹងស្លាប់ហើយព្រោះដោយសារតែគេយកគេហៅថាធម៌ពលជីវិតរបស់គាត់កម្លាំងជីវិតរបស់គាត់នឹងទៅតាមសម្ៅនឹងអស់ហើយអញ្ចឹងគាត់នឹងខ្សោយដូចទូរស័ព្ទអស់ថ្មអញ្ចឹងណាម្ដងតិចរហូតដល់លុតសាហាវប៉ុន្តែអាហ្នឹងគឺជារឿងមួយតាក់ទងជាមួយនឹងការផ្លាស់ប្ដូរវាសនាយើងណាព្រោះដោយសារតែវាសនាយើងល្អសុកឃើញទេយើងសប្បាយចិត្តយើងសំណាងល្អយើងនិយាយទៅហេងណាសុកក្លាប់ទៅចាដោយសារតែគេវាស់យកទៅបាត់ហ្នឹងដើម្បីគាត់អាសង់ស្ពានចាអាហ្នឹងគឺរឿងទី1ប៉ុន្តែរឿងទី2វិញខ្ញុំជឿថាគ្នាយើងប្រហែលជាពិសេសណាអ្នកដែលគាត់អាសាមើល TikTok ប្រកាសជាដែលឃើញអាពាក្យគេនិយាយថា evil eye ចា evil eye ហើយគេមានដាក់រូបមានភ្នែកចឹងហើយរៀងពណ៌ខៀវលាយសតិចពាក្យហ្នឹងសម្រាប់គ្នាយើងដែលគាត់អត់ដែលប្រទះនៅលើ TikTok ហើយគាត់
thời ca oi bỏ phé bờ sân chỉ dương vậy chỉ bị xa khám mình tập này nè khó này bảy sát của evil lắm vì sợ thay cả để thấy á chà khó mình chơi tên nào là hay hiện bảy sai thay bảy sai chân mỏ dương hai cắt đó đó anh nâng men tên tới cứ mình chia ông pơ ôm mà mấy tì mình men tì bên tay vi cứ chia cao phần này đã sầm lặng màu dương từ đói cá chân niên nỉ chà từ đó cá chân này chân này nên cứ mình men tích tích á chân này nên nó cứ khăng mình tên mỏng phù để sai evil ai ní cứ admin bẹ pon cho mình cát vừa pơ tê đi nhom man vậy mình chắc á vì mình đã đâu cho mình cát vừa pơ môi cỡ gì anh ấy cứ ca lang đòi ai đòi xa tại mình đã nâng cứ miên chặt chân này cho nên ní up bọc cô mình đã tiết khăng bị chả hai chục nửa ní nhom cơ tha cái này dân để còn ắt đắng sau bây giờ nhóm còn chân nam môn về để nhóm ăn xẻo chiều án á nhom kết tha anh nắng vì khoản là chỉ trainer lên tiktok này đó vậy trong nhom kết tha nắng cứ chỉ trainer lên tiktok này với từ tất cả làปัจจุบันอาการปันตาตางกับปัดมันแมนเตจุ่มเนื้อนี่คือเมียนยูหายปรำปวันชนะมนจายูแมนเตนมองได้จุ่มเนื้อนี่คือเมียนกาเชื่อปีจราหนบอลข้างล่างเมียนตั้งปี Middle East เมียนตั้งปี Central Asia เมียนตั้งปี South Asia อย่างเตคือเมียนเชื่อจราหนบอลข้างล่างแมนเตนแต่ตรงจุ่มไว้นั่ง Evil Eye มวยนั่งได้กี่เมียนยวนกาปีได้อ่ะนั่งอ่ะยวนกาปีนั่นคืออะไรบอกเฮียวนี่ยังมีเพียบนั่งไอ้เพื่อเชิญคือเกย์เนี่ยได้เชื่อนั่งเกย์ด่านั่งจัดคลุนโดยทันเนื้อเตี้ยเนื้อเองจังนะให้เกย์เชื่อทาเนื้อเป้ได้เมียนนามันเนี่ยบันกับสายพันธุ์ evil eye นั่งด่าเยิ้งอันนั่งใบจนูวิอัดมาถอยเยิ้งตีอันนั่งโดยซาตาจุ่มเนื้อนั่นคือเกย์หญิงฐานเจท่าบเรื่องหนีเตียนบอกเกย์นะคือเกย์หญิงท่าเรื่องเราเวียงมนุษย์ไซปีเนี่ยมนุษย์ไซมันเนี่ยนั่นคือกัดสะอาดคลั่งมันแต่โดยท่าสะกัดคือขมายเลิฟเวงกระสะอาดมุกมอดกอดก็สะอาดสบายกอดก็สะอาดเองจังนะหนึ่งจังเติมเมียนมนุษย์อะไรมันเนี่ยเทียนนุกกอดจะนายจ้ากอดแมนถมอันจัดคลุนไอติ่งตัวเต้คือกอดการจัดจรอนายแต่ไม่ลองกอดจ่าจังเคยเกดาปะจ้าเดินจังเต้ก็การจัดเมียน evil eye นั่งดอยไอให้เราไปเด็กกอดจุกขึ้นในจมูกเรามันเนี่ยใส่ได้สะอาดนั่งกอดตาซ่าแต่ตาซานั่นแกหาตาซาแบกแฮนด์คอมพลีเมนต์ตาซาเลยแบบเจ๊ทั้งสะขมายกระสเวงสะอาดนั่นแหละviệcหนึ่งกุยซอกสได้ครั้งอ่ะบางส่วนจะสอนนั่งเตาจีดอกสเกอร์ดอกไอ้จังนะเตาจีแรงสะอาดไปจังตาซาเลยแบบจังอ่ะจ้านั่งตาซาอย่างวิตามินมินแลบเทียดวิตามินในขนมนั่งอ่ะจังcái gì thaตัวปีหนึ่งแมวมันเนี่ยใส่มันได้สอดสารนั่นคือจับดาวจันสอดก็ให้ชูสอดบัดแมนcái gì chẳng anh ấy cứ chỉ riêng đầm nà là việc clay bọc kia chẳng anh hai cái gì tha evil eye nó cứ miên chờ một hết khang hai phía cho nó cứ việc cả lang máu cứ mình mẹ đôi nhung gì nhưng cứ mình mẹ đời xa dương đạm pơ đúng một cái dương thưa ở dưới bàn tay chặt dương trần này cho nên này kia nó việc khăng mình tên khăng đó thế nào mình đã nâng từ giờ xôi chứ khăng đó nãy về từ pa đó là preng về sana hay nó sầm nạng lo bao mình đã nâng anh chẳng á trà đời xaตะเกchưa tha nơi peได้มาหนึ่งมาเนี่ยนั่นคือกวาดเมียนจัดเอาวิจมีนมาเลยยื่นคลางไปตั้งคือกวาดบรรจุนทำมาพวกเราวิจมีนนั่งเมายื่นอ่ะจะไปใส่nơi peได้มาเนี่ยนั่นคือเมียนจัดเอาวิจมีนนั่นจะบวยยื่นกันแต่คลางบอสันจะทอมาได้ติ่งติ่งอะไรแต่บอสันchỉเกเมียนจัดจังคลางคือเกทาอันนั้นหนึ่งป้าปวดยื่นตัวบริจเกียเมียนมาเถอะอีปืนอมอามไอ้กระดอยbên vậy tới hưởng evil eye nó còn chẳng đài xua tha với papa cho mình đang preng việt nam bao giờ ngót ôm mà tha dươngกับpung tờ đôi mình đã xây mình chẳngกับpung tờ sadกับpung tờ henกับpung tờ nàng lo cái hai tha chột việt nam dương với thời lang sọc á tay nợ pe để miên là rương evil eye nó cho má cứ việc thôi papa đó lâu đầm nào chỉ vật bao giờ nâng mỏng bàn tay viên nơi tay mình papa cho mình nâng ca plak đầu preng việt nam rồi việc một pi nè thời việc đôi đa đầu cái này chán á còn tha ở vậy để kia cất ở vậy để kia thưa ở vậy để kia miền là làm nó người thưa ở passport đó đầm nào chỉ vật bao giờ nó chụp được bạc kia chẳng á bàn tay riêng mùi tiệt đời nhom vậy ní cứ tại tôn chụp mùi nâng cá bồn bị kia màu mỏng plak đầu cái này giọt mỏng đời riêng mình đi đấy cứ màu bị khang bay Japan với hơi riêng ní cứ tại tôn chụp mùi nâng cá pra ạ mà nú đây chỉ một hết sạchจ่าอ่ะมนุษย์ใต้จะประเภทซัดกระโจงนั่งไงจ่าแต่ก่อนตากระโจงคือเมนชรานประเภทมันเป็นกระโจงคลาลอกระโจงคลาขวานจังนะแต่ในขนมเรื่องนี้สดับเสนอต่อมาเกิดทะเลาะขอตามทางติดจ่าได้เรื่องนี้ได้อ่ะมนุษย์เป็นนักเกย์ไฮทากูได้กิจสุนัขได้เบี้ยคือจะประเภทสัตว์กระโจงมวยตูดมาละหมอมรวนในขนมปงอ่ะใส่กาดจ่าตูดให้คลุนเหวี่ยงแหวนในขนมปงอ่ะใส่นั่ง
ហើយស្រួលចំខ្លាំងមែនតើប៉ុន្តែតើតើអ្នកមាននិស័យមួយវាដែរបានអាចមើលឃើញវាហើយយកវាទៅចិញ្ចឹមបានព្រោះដោយសារតែអាហ្នឹងវាមិនមែនមនុស្សទេវាអមនុស្សបើនិយាយទៅនិយាយជាភាសាយើងនិយាយឲ្យស្រួលស្ដាប់ដូចអ្នកចិញ្ចឹមខ្មោចអ្នកចិញ្ចឹមព្រាយអញ្ចឹងណាមិនមនុស្សទាំងអស់គ្នានៅសុកទៅចិញ្ចឹមកើណាត្រូវអាហ្នឹងតើតើគេអ្នកខាងហ្នឹងដែរវាអញ្ចឹងណាហើយគេនិយាយទៀតថាអញ្ចឹងថាគូដាគីសនៈហ្នឹងបើនិយាយទៅជាសត្វមួយប្រភេទដែលតើក៏ប៉ិតវាទៅវាទេណាស់តែយើងអ្នកឃើញឧទាហរណ៍ថាពិសេសដូចគ្រូអីចឹងណាគ្រូអ្នកធ្វើខាងអាគង់គ្រូអ្នកអីចឹងបោះគេចាខ្ញុំមិននិយាយនៅស្រុកយើងឯងខ្ញុំនិយាយនៅគេដែលគេឃើញចឹងហើយគេចង់ចំអាហ្នឹងចឹងគេអាចយកទៅចំបានព្រោះដោយសារតែអាហ្នឹងវាបើនិយាយទៅវាផ្ដល់ផលប្រយោជន៍ដល់គេច្រើនដែរព្រោះដោយសារតែពួកសត្វហ្នឹងគឺវាចេះមើលអំពីជោគជតាវាសនារបស់មនុស្សម្នាក់អាចមើលឃើញពីអតីតកាលរបស់យើងហើយក៏អាចប៉ាន់ស្មានពីអនាគតរបស់យើងដែរនិយាយទៅគឺវាមើលឃើញត្រូវហ្មងចាដែលជាហេតុធ្វើឲ្យគ្រូខាងផ្នែកអញ្ចឹងហ្នឹងគឺគេយកវាទៅចិញ្ចឹមចាអញ្ចឹងនៅពេលដែលយកវាទៅចិញ្ចឹមទៅគឺវាទស្សទាយមនុស្សបានណាទស្សទាយវាសនាយើងហ្មងមិនត្រឹមតែប៉ុណ្្នឹងទេវាជួយឲ្យម្ចាស់វាហេងឲ្យសំណាងល្អហើយលុយហូរចូលមកលឿនហ្មងប៉ុន្តែដោយវិធីណាដោយវិធីបូមពីអ្នកចិត្តខាងរបស់យើងរឿងហ្នឹងគឺគេនិយាយថាចេះថាមានមនុស្សផងម្នាក់ហ្នឹងគឺគាត់ជាអ្នករកស៊ីប៉ុន្តែគាត់មិនមែនជាមនុស្សម្នាក់ដែលរកស៊ីដាច់ទេចានិយាយទៅគឺគាត់ពិបាកលក់ដូរផ្ទុយទៅវិញអ្នកចិត្តខាងរបស់គាត់ហ្នឹងគឺជាអ្នករកស៊ីហើយគេលក់ដាច់ខ្លាំងមែនតែនហ្មងគេជោគជ័យខ្លាំងគេរវល់រាល់ថ្ងៃអត់ដូចគាត់ទេដល់អញ្ចឹងគាត់ការចិត្តចំណែនចាចំណែនអត់ពេញចិត្តព្រោះដោយសារអីហេតុអីបានគូប្រជែងរបស់គាត់ហ្នឹងរកលុយបានហើយគាត់អត់គាត់ពិបាកថ្ងៃមួយហ្នឹងគឺគាត់បានដើរតាមផ្លូវហើយគាត់ក៏ឃើញមានកំពង់អាស័យមួយនឹងឯងដែលគ្រាន់តែកលៀសភ្នែកមកឆ្មាច់គឺគាត់ឃើញមានសត្វគូដាក់គិសនៈហ្នឹងនៅក្នុងកំពង់រស័យហ្នឹងអញ្ចឹងគាត់ក៏នឹកឃើញថាយកអាហ្នឹងទៅចិញ្ចឹមទៅដើម្បីនាំលៀបឲ្យគាត់មិនថាមកវាជួយនាំលៀបទេវានាំសយដល់អ្នកដែលគាត់អត់ចូលចិត្តហ្នឹងទៀតចាពពួកអាហ្នឹងគឺយើងអាចដាក់បដាសាលើគេបានយើងដាក់បដាសាទៅលើគេទៅហើយយើងយកជោគជតាវាសនាល្អរបស់គេនឹងយកមកវិញហើយយើងឲ្យទៅគេវិញគឺនៅរឿងសយរបស់យើងហ្នឹងចាឃើញដូរគ្នាគេធ្វើអញ្ចឹងហើយយើងយកមកហ្នឹងគឺដាក់នៅក្នុងផ្ទះយើងអញ្ចឹងទៅត្រូវឲ្យចំណៃវាដែរដែលគេនិយាយថាអញ្ចេះថាដំបងឡើយគូដាគិសនៈហ្នឹងគឺស្រួលមែនតើស្រួលចំខ្លាំងណាអ្វីដែលវាទៀមទាគឺតៅហ៊ូជៀនក្រៀមតៅហ៊ូជៀនក្រៀមវាចូលចិត្តអាហ្នឹងខ្លាំងតៅហ៊ូជៀនក្រៀមត្រូវការតែប៉ុណ្្នឹងទេបន្ទាប់មកគឺវានាំហេងឲ្យយើងហ្មងនាំហេងនាំលុយនាំអីចឹងណាអញ្ចឹងទៅម្នាក់ប្រុសហ្នឹងគឺគាត់ចាប់ផ្ដើមរកលុយបានច្រើនខ្លាំងហើយចំណែកឯគូប្រជែងរបស់គាត់វិញគឺចាប់ផ្ដើមស្ងាត់មួយអាមនុស្សដាច់សុកហ្នឹងណាស្ងាត់ចាអាអ្នកទៅទិញតូបហ្នឹងរត់ដងមកទិញតូបយើងវាអញ្ចឹងគេក៏ចម្លែកចិត្តដែរមិនមែនតែទៅចុះគិតមើលមកទិញយើងសុកនៅសុកដូចទៅទិញខាងនោះវិញយើងឆ្ងល់តែយើងខំប្រឹងកសាងទំនាក់ទំនងសម្ព័ន្ធភាពមិត្តភាពជាមួយនឹងម៉ួយរបស់យើងអីចឹងទៅសុកទៅទិញខាងគេយើងឆ្ងល់តែក៏ធ្វើអីគេបានដែរបានត្រឹមតែឈរមើលទេហើយយូរទៅផ្ទះដែលជាគូប្រជែងរបស់ពូមួយដែរគូដែលគឺសណាខ្ញុំមកចាំហ្នឹងគឺអលីចាអលីហ្មងវាបូមពីគេមកឲ្យគប់អាសយភាពសយនឹងទៅឲ្យគេវិញណាតើគេអលីក្រោយមកគូដាក់គិសនៈហ្នឹងក៏អត់តាន់ចាប់ភារកិច្ចរបស់វាដែរគឺវាបន្តធ្វើអញ្ចឹងតទៀតដាក់អ្នកចិត្តខាងផ្សេងទៀតអញ្ចឹងណាចាគឺបន្តបូមយកអាភាពល្អនៃជីវិតរបស់អ្នកចិត្តខាងហ្នឹងទាំងឡាយយកមកឲ្យតាហ្នឹងទាំងអស់ហើយសត្វហ្នឹងនៅពេលដែលគេចិញ្ចឹមហ្នឹងគឺវាមិនមែនបូមតែពីមនុស្សម្នាក់ម៉ាថាមួយផ្ទះហ្នឹងនៅគ្នា10នាក់វាមិនមែនយកតែពីមនុស្សម្នាក់ណាវាយកពីទាំង10នាក់ចាយកតើគេអលត់អលាយទៅហ្មងចាបើថាយកជីវិតគេបានវាយកទៀតអាហ្នឹងភាគច្រើនគឺវាយកទាំងជីវិតទៀតអញ្ចឹងណាធ្វើគេធ្លាក់ឈឺទៅវាយកទាំងអាហ្នឹងមកទៀតហើយរឿងហ្នឹងគឺតរហូតដល់អ្នកចិត្តខាងតាហ្នឹងអលាយទាំងអស់គ្នាទៅតាហ្នឹងនៅសល់តែខ្លួនឯងទេហើយបើខ្ញុំចង់បញ្ជាក់មួយទៀតគូដាគិសនៈហ្នឹងគឺវាឆាប់កោតកូនមែនតើអញ្ចឹងតែកាលណាវាកោតកូនមានន័យថារបៀបវាស៊ីហ្នឹងគឺវាស្វ័យកូនណាអ្នកទាំងអស់គ្នាដូចមនុស្សយើងម្នាក់ញ៉ាំបាយ3ពេល2អ្នកមិនទៅជា6ចានបាយ6ចានទៅអត់ម្នាក់3ចានក្នុងមួយថ្ងៃ2អ្នកវាទៅមិនទៅជា6វាស្វ័យកូនឡើងណាហាគូដាគិសនៈហ្នឹងកោតកូនលឿនណាស់លឿនខ្លាំងមែនតើអញ្ចឹងមានន័យថាអ្នកចិត្តខាងរបស់តាហ្នឹងផ្សេងទៀតហ្នឹងគឺចាប់ផ្ដើមអលាយរត់លឿនខ្លាំងមែនតើហ្មងព្រោះសត្វហ្នឹងវាចាប់ផ្ដើមបូមយកមកឲ្យម្ចាស់វាបូមអញ្ចឹងហើយវាគប់រឿងខកគ្រាន់ទៅឲ្យគេព្រោះតាហ្នឹងគាត់ចំណែនគាត់ស្អប់គេអញ្ចឹងគាត់ចង់ខ្លាំងតែឯងប៉ុន្តែនៅពេលដែលតាហ្នឹងគាត់អស់អ្នកចិត្តខាងគាត់ទៅវាចាប់ផ្ដើមអស់អីត្រូវបូមហើយមិនធំតែប៉ុណ្្នឹងទេសត្វហ្នឹងស្រួលចិញ្ចឹមតែដំបងទេដំបងទាតៅហ៊ូជៀនអីអញ្ចឹងទៅខៀម
ប៉ុន្តែបន្ទាប់ពីហ្នឹងមកចាប់ផ្ដើមទាសពសัตว์ចាសัตว์ដែលងាប់ស្រស់ហ្នឹងហើយចាប់ផ្ដើមទាអាហ្នឹងជាសំណែនបន្ទាប់ពីហ្នឹងទៅទាធំតិចអាអ្វីដែលយើងត្រូវផ្ដល់ជារបស់វាស៊ីហ្នឹងគឺវាកាន់អាធំទៅចាចុងក្រោយនៅពេលដែលវាឈប់ទទួលអាសัตว์ដែលងាប់ភ្លាមជាចំណីហើយនៅជុំវិញផ្ទះម្ចាស់វាហ្នឹងចាប់ផ្ដើមអស់មនុស្សដែលវាត្រូវបូមព្រោះដូចនិយាយមិនអញ្ចឹងអាហ្នឹងវាបូមសំណាងល្អហើយនឹងជោគជតាជីវិតរបស់គេល្អចំអន់ម្ចាស់វាអញ្ចឹងនៅពេលដែលមែនតែនទៅតែជីវិតរបស់គេក៏វាបូមដែរព្រោះយូរទៅវាស៊ីអាហ្នឹងចាវាមិនមែនទៅស៊ីសពសាក់ទៀតទេណាវាស៊ីជីវិតគេហ្មងរបៀបអញ្ចឹងណាអញ្ចឹងនៅពេលដែលនៅជុំហ្នឹងចាប់ផ្ដើមអស់អ្នកចិត្តខាងវានឹងស៊ីម្ចាស់ខ្លួនឯងអញ្ចឹងរឿងគូដាគិសនៈនេះគឺគេតែងដំណើរថាបើសិនជាយើងចំវាត្រូវដឹងថាវាស្វ័យកូនកោតវាលឿនណាស់អញ្ចឹងមានន័យថាកម្រិតនៃការបូមនៃការស៊ីរបស់វានឹងគឺកើនឡើងស្វ័យគុណហ្មងហើយចុងក្រោយគឺវានឹងស៊ីយើងនិយាយទៅឡើងមានលឿនមែនតែផ្លេចខ្លួនគឺឡងចង់ហ្មងណាចាជំនឿមួយទៀតវិញគឺមកពីខាងប៉ែកកូរ៉េដែលគេនិយាយដែរថារឿងនេះគឺតកតងជាមួយនឹងការទិញយល់សពខ្ញុំរឿងយល់សពហ្នឹងគឺខ្ញុំមានអារម្មណ៍ថារឿងនេះប្លែកប៉ុន្តែអ្វីដែលខ្ញុំអត់ប្លែកគឺអ្នកទាំងអស់គ្នាដែលឮគេនិយាយថានៅពេលដែលយើងយល់សពអីមួយល្អកុំតន់អាននិយាយប្រាប់អ្នកដទៃនិយាយទៅគឺគេឲ្យយើងទុកនៅក្នុងចិត្តយើងតែយើងនិយាយចេញមកគឺដឹងទៅរឿងនោះអត់កើតឡើងហ្មងអាហ្នឹងដែលឮអត់ខ្ញុំដែលនិយាយមែនណាខ្ញុំដែលហើយខ្ញុំក៏ទទួលអបិសោតនឹងច្រើនដែរព្រោះយើងយល់សពល្អយល់សពហ្នឹងគឺមានន័យល្អខ្លាំងហ្មងតែយើងហ៊ានតែហាមាត់និយាយគឺអាលាយដូចអំបិលត្រូវទឹកអាហ្នឹងខ្ញុំដឹងប៉ុន្តែរឿងជំនឿរបស់គេនេះគឺផ្លាស់ប្ដូរវាសនាជីវិតដោយការទិញយល់សពប្លែកមែនតើហើយរឿងនេះក៏តកតងជាមួយនឹងការដូរប្រេងវាសនារវាងមនុស្សពីរនាក់ដូចគ្នាដែលគេនិយាយថាអញ្ចឹងថាជំនឿរបស់គេឧបមាថានៅពេលដែលអ្នកទាំងអស់គ្នាយល់សពល្អខ្លាំងដែរយល់សពហ្នឹងគឺមានន័យថាគឺយើងនឹងត្រូវឡើងតំណែងមានន័យថាគឺយើងនឹងត្រូវរកស៊ីដូចថាបានកំណប់បានលុយបានអីអញ្ចឹងនិយាយថាយល់សពល្អវាអញ្ចឹងគេអត់និយាយទេបើសិនជានិយាយគេខ្លាចអ្នកទាំងអស់គ្នានឹងត្រូវបានអ្នកដែលស្ដាប់ហ្នឹងគឺគេប្លែមទិញយល់សពយើងទៅព្រោះគេជឿថាអញ្ចឹងតែកាលណាយល់សពហ្នឹងគឺមានអត្ថន័យល្អវាត្រូវកាត់ឡើងមកលើយើងតែនៅពេលដែលយើងនិយាយហើយគេនិយាយរបៀបប្លែមរកទិញយល់សពយើងទៅតែគេទិញណាបើសិនជាក្នុងករណីគេទិញយល់សពយើងហើយយើងនេះដូចថាយើងស្វែងរកពាក្យតបគេអត់ទាន់យើងច្រឡំអាវមួយគេព្រមឲ្យគេទិញអីអញ្ចឹងទៅគឺមានន័យថាយើងផ្លាស់ប្ដូរប្រេងវាសនារបស់យើងជាមួយនឹងម្នាក់ហ្នឹងហើយមានន័យថាម្នាក់នោះគេនឹងទទួលបានអាសំណាងល្អដែលយើងយល់សពឃើញនេះហើយយើងនឹងទទួលបានអាស្ថានភាពជាក់ស្ដែងរបស់គេមកវិញជាពិសេសគឺអាក្រក់របស់គេហ្នឹងហ្មងចាអញ្ចឹងហើយបានគេតែងតែនិយាយថាចេះថាពេលច្រើនអ្នកដែលចង់ទិញយល់សពល្អយើងហ្នឹងវាមិនដែរនិយាយមួយយើងថងទេវាច្រើននិយាយរបៀបប្លែមបោកដើម្បីយើងលួចយល់សពរបស់យើងហ្នឹងអាល្អហ្នឹងទៅឲ្យគេទៅហើយដូរវាសនាគ្នាបដ ாய் ចាបើនិយាយទៅរឿងដំណើររបស់គេនេះគឺខ្ញុំបានអានប៉ះតែក៏បានឃើញ YouTuber នៅស្រុកក្រៅក៏លើកយកមកនិយាយដែររឿងមួយហ្នឹងគឺលើកឧទាហរណ៍ចេញមកខ្ញុំគិតថាគ្នាយើងមានភាគរយច្រើនអាចស្ដាប់ទៅគឺចូលទៅជាខ្លាំងហ្មងព្រោះវាតកតងជាមួយនឹងមិត្តភក្តិចំណែនគ្នាដែលរឿងហ្នឹងគឺគេដំណើរមកគឺមានមិត្តភក្តិស្រី2នាក់ម្នាក់គឺទៅដល់ណាក៏គេស្រឡាញ់ដែរទៅដល់ណាក៏គេចូលចិត្តធ្វើអីក៏បានទៅដល់ណាក៏គេបើកទ្វារឲ្យគេហៅថាមនុស្សហ្នឹងគឺហេងហ្មងកើតមកគឺគេហៅថាសំណាងមែនតើគាត់ស្គាល់មនុស្សត្រូវមនុស្សដែលគាត់ស្គាល់ទាំងអស់ហ្នឹងគឺសិតតើស្ម័គ្រចិត្តជួយគាត់គេហៅថាទៅដល់ណាក៏គេផ្ដល់ឱកាសឲ្យអីអញ្ចឹងណាហើយធ្វើអីក៏បានគាត់ចង់បានអីគាត់បានហ្នឹងអញ្ចឹងណាហើយមនុស្សហ្នឹងក៏ចិត្តល្អដែរមិនមែនចិត្តអាក្រក់ទេមនុស្សហ្នឹងគឺជាមនុស្សដែលសប្បាយចិត្តហើយចិត្តល្អគាត់ក៏ស្រឡាញ់ពួកម៉ាក់គាត់ហ្នឹងខ្លាំងដែរយើងដាក់ឈ្មោះគាត់ថាអេចាដោយឡែក B វិញ B គឺជាមនុស្សមួយដែលសយខ្លាំងមែនតើចាមនុស្សគាត់គឺនៅពេលដែលគាត់ចង់បានអីមួយគឺគាត់ត្រូវខំប្រឹងខ្លាំងមែនតើហ្មងខំប្រឹងខ្លាំងហ្នឹងមិនប្រកាសថាបានទៀតសូម្បីតាគ្រួសារគាត់ដែលគាត់មានរាល់ថ្ងៃហ្នឹងគាត់ក៏បោកមួយគាត់ដែររបៀបថាប្តីគាត់ហ្នឹងគឺចេញមកអត់ខ្វល់អត់អីមួយគាត់សង្ឃថាមួយម៉ាត់មកកមិនទាំងនិយាយរកគ្នាហងហ្នឹងមួយថ្ងៃរបៀបអញ្ចឹងសោះក៏ក្រោះខ្លាំងមែនតើហើយគាត់នៅក្នុងផ្ទះហ្នឹងគឺគាត់ពិបាកវេទនាហើយគាត់ក្រមានបំណុលទៀតចានិយាយទៅគឺពិបាកខ្លាំងមែនតើហើយដោយគាត់ធ្វើការនៅកន្លែងធ្វើការរបស់គាត់អីហ្នឹងគឺគេអត់ចូលចិត្តគាត់ទេចាអញ្ចឹងនៅពេលដែលគាត់ចង់ដាក់ពាក្យដើម្បីឡើងតំណែងដើមអីចឹងណាទទួលបានការឡើងតំណែងចឹងក៏គេអត់ឲ្យគាត់ដែរគឺគាត់ពិបាកខ្លាំងមែនតើអញ្ចឹងនៅពេលដែលគាត់ជួបគ្នាជាមួយនឹងមិត្តភក្តិរបស់គាត់ចាគឺគាត់ឃើញថាអូយពួកម៉ែអញស្អាតក៏ស្អាតសំណាងក៏សំណាងហើយមនុស្សជុំវិញខ្លួនគេគឺល្អ
ឱកាសអីក៏បើកដូចថាទៅដល់ណាក៏ភ្លើងស្តុបបបៃតងឲ្យពួកម៉ាក់ហ្នឹងឲ្យអេហ្នឹងអញ្ចឹងណាយូរទៅការចិត្តគិតថាទេអញធ្វើការហត់ចង់ងាប់អញអត់បានមិនបានវាដូចសំណាងខ្លាំងម៉េះគិតរបៀបអញ្ចឹងណាយូរទៅគាត់ថាមិនគួរណាគាត់អត់មានសំណាងល្អដូចអេនឹងសោះគាត់ខំប្រឹងខ្លាំងចង់ងាប់ហើយហេតុអីបានជីវិតរបស់គាត់តាំងពីដើមរហូតដល់ឥឡូវវាពិបាកខ្លាំងមកវាដូចអត់មានឃើញពន្លឺអីសូម្បីតែបន្តិចទេហើយគាត់ចាប់ផ្ដើមលួចសម្លឹងមិត្តភក្តិខ្លួនឯងលួចសម្លឹងមើលមិត្តភក្តិខ្លួនឯងនឹងដោយភាពចំណែនណាប៉ុន្តែមុខមាត់នៅញញឹមធម្មតាហើយនៅពេលដែលមើលមុខគ្នាចំនៅញញឹមនៅអីចឹងទៅប៉ុន្តែធៀបពិតហ្មងគឺគាត់ចាប់ផ្ដើមចំណែនហើយគាត់គិតថាហេតុអីបានមានតែអេនឹងចឹងដែរសំណាងល្អហេតុអីបានគេធ្វើអីនឹងក៏ចេះតែបានហើយមិនគាត់នេះអត់បានចឹងគាត់ពិបាកប៉ុណ្ណឹងអត់គ្រប់គ្រាន់ទេមែនល្មមឲ្យគាត់សំណាងល្អដែរបានអត់អីអញ្ចឹងណានិយាយទៅគឺចាប់ផ្ដើមមានអាកូនចិត្តមួយនិយាយឲ្យខ្លីឲ្យសាមញ្ញគឺឈ្នានេះចេញមកចារហូតដល់មានថ្ងៃមួយហ្នឹងគឺអេគេយល់សពហើយយល់សពហ្នឹងគឺមានអត្តន័យល្អមែនតើប៉ុន្តែអេគាត់អត់ដឹងទេចាគាត់អត់ដឹងថាយល់សពហ្នឹងមានន័យល្អទេគឺគាត់យល់សពឃើញមានសัตว์ណាតាមកប៉ិតគ្នាយើងមកសិនយល់សពឃើញដូចសัตว์តោសัตว์ខ្លាអីអញ្ចឹងជាពិសេសវាមិនមែនដេញតាមយើងណាចាវាគ្រាន់តែរស់រាយជាមួយយើងឬមកឲ្យយើងអាចតាមប៉ិតយល់សពអញ្ចឹងមានន័យល្អចាហើយនៅក្នុងរឿងនេះអេហ្នឹងគឺគាត់យល់សពឃើញអញ្ចឹងគាត់ឃើញតោមកអង្គុយមួយគាត់អញ្ចឹងណាចាហើយយល់សពហ្នឹងតាគាត់ប៉ិតគឺល្អទេវាមិនអីគួរខ្លាចទេតែគាត់ធម្មតាក្នុងចិត្តគាត់នៅពេលដែលគាត់គ្រប់ពីគេងគាត់គិតថាអូឃើញសัตว์ហ្នឹងធម្មតាសัตว์ហ្នឹងវាស៊ីមនុស្សស៊ីអីចឹងទៅនៅពេលដែលឃើញអញ្ចឹងមានន័យថាអត់ល្អឲ្យដឹងឬមកកំិចវាថាគាត់មានអារម្មណ៍ថានៅក្នុងយល់សពហ្នឹងគឺមានអីមួយយ៉ាងមានអត្តន័យអីមួយយ៉ាងដែលគាត់គួរតែយល់ប៉ុន្តែគាត់អត់ចេះកាត់ន័យហើយគាត់ក៏មិនមែនមនុស្សដែលជឿលើអបិយជំនឿ 100% ដែរដល់អញ្ចឹងគាត់មានយកទៅនិយាយពិភាក្សាមួយណាគេទៅនិយាយមកពួកម៉ាក់គាត់នឹងឯងពួកម៉ាក់គាត់ចិត្តស្និទ្ធគ្នាស្គាល់គ្នាយូរឆ្នាំហើយយកទៅនិយាយទៅពួកម៉ាក់គាត់ស្ដាប់អញ្ចឹងហើយក៏ចាប់ផ្ដើមភ្នក់ក្នុងចិត្តអញ្ចឹងណាគាត់ថាយល់សពហ្នឹងគាត់គាត់ថាយល់សពហ្នឹងប្រហែលជាអាចមានន័យអីមួយយ៉ាងឯងមើលទៅចា B ហ្នឹងក៏គិតអញ្ចឹងដែរប៉ុន្តែគាត់ក៏អត់ចេះកាត់យល់សព 100% ដែរណាដល់ហើយទៅគាត់ក៏នឹកឃើញលើកឡើងមកនិយាយថាចាស់ថាម៉ាក់របស់ B ហ្នឹងគឺគាត់មានស្គាល់គ្រូដែលគ្រូភាសាកូរ៉េគេហៅថា shaman ណាហ្នឹងហើយថាស្គាល់អញ្ចឹងមិនម៉ាចាំគេទៅតាក់តងឲ្យហើយគេទៅសួរឲ្យថាយល់សពហ្នឹងមានន័យថាម៉េចហើយមិនម៉ាចាំគេប្រាប់វិញ B ហ្នឹងនិយាយថាអញ្ចឹងណាដែល A ហ្នឹងគាត់និយាយថាងាប់ហើយតែមានអីគេតំណតំណងជាមួយនឹង shaman ទៀតអេនោះអត់សូវជឿហ៎ថាតែមានលេខតំណតំណងជាមួយនឹង shaman ទៀតហើយគិតថាអាហ្នឹងនឹងត្រូវប្រហែលភាគរយគាត់និយាយអញ្ចឹងណាតែគាត់ក៏និយាយរបៀបលិសថាអូខេទៅឆែកអញ្ចឹងរបៀបអញ្ចឹងណាហើយ B ហ្នឹងក៏ភ្លាមហ្នឹងទៅឆែកមែនទៅឆែកជាមួយនឹង shaman ហ្នឹងដែលគាត់ទៅរៀបរាប់យល់សពហ្នឹងហើយដែល shaman ហ្នឹងគឺគេនិយាយថាអូយយល់សពហ្នឹងមានន័យល្អខ្លាំងមែនតើហ្មងមានន័យថាម្ចាស់យល់សពហ្នឹងគឺមានអ្នកតាមថែរក្សាហ្នឹងគឺមិនមែនធម្មតាទៀតគឺនាំលៀបនាំសំណាងនាំជ័យឲ្យបុគ្គលម្ចាស់យល់សពហ្នឹងហ្មងល្អខ្លាំងមែនតើយល់សពហ្នឹងល្អខ្លាំងនឹងមានហេងធំចូលមកគេនិយាយអញ្ចឹងណា B នេះគ្រាន់លឺចង់ភ្លាមចាប់ដើមខ្មៅមុខអញនិយាយដល់របៀបអញ្ចឹងគឺចង់សើចហ្មងនិយាយមែនវាthấyវាចំណេញពួកបាក់ខ្លួនឯង but anyway គ្រាន់តែចង់ភ្លាមខ្មៅមុខហើយចាប់ដើមតម្លាក់ទឹកមុខអញ្ចឹងណាតម្លាក់ទឹកមុខហើយចាប់ដើមភ្នក់ចាប់ដើមគិតទៀតគិត1លានចម្ពោះទៀតថាស្អីគេវាប្រប៉ុណ្្នឹងហើយនៅមានស្អីមកនាំលៀបលំសំឡាងឲ្យវាទៀតចុះខ្លួនអញវិញមិនទៅ B នឹងគិតមកខ្លួនឯងវិញថាចុះខ្លួនអញហ្នឹងមិនទៅមកអញសយឲ្យនៅតែសយឲ្យមានអីនាំហេងមកឲ្យចាចាប់ដើមភ្នក់គិតហើយ shaman ហ្នឹងគេមើលដឹងធម្មតាគ្រូចេះចឹងគេមើលមុខយើងដឹងហ៎ចាវាចេញទឹកមុខមករៀងកដាលវាដែរដល់ពេលអញ្ចឹង shaman ហ្នឹងគាត់ក៏និយាយថាប៉ុន្តែយើងអាចដូរប្រេងវាសនាបាននិយាយអញ្ចឹង shaman ហ្នឹងប៉ិនទៀតអញនិយាយមែនប៉ិនខ្លាំងប៉ុន្តែនិយាយថាអញ្ចឹងនិយាយថាដូរប្រេងវាសនាមួយគេបានហើយដល់ហើយទៅបានគ្រូនឹងគាត់រៀបរាប់ថាយើងអាចទិញយល់សពគេទិញមកបើសិនជាគេព្រមលក់ឲ្យយើងអញ្ចឹងសំណាងល្អហ្នឹងខ្លាចជារបស់យើងហើយនិយាយវាអញ្ចឹងណាហើយអ្វីដែលមិនល្អខ្លាចទៅជារបស់គេវិញអញ្ចឹងទៅចា B នេះគ្រាន់លឺចុងភ្លាមចាប់អារម្មណ៍ភ្លាមហ្មងហើយសួរហ្មងថាអាហ្នឹងគេធ្វើម៉េចព្រោះបើសិនជាយើងទៅនិយាយប្រាប់គេថាអូអាហ្នឹងគឺយល់សពហ្នឹងមានន័យអញ្ចឹងចាស់យើងទៅទិញគេមិនលក់ឲ្យយើងវាសួរគេអញ្ចឹងតែ shaman ហ្នឹងក៏ឲ្យកំណត់ថាអាហ្នឹងស៊ីសងលើយើងប្រើខួរក្បាលខ្លួនឯងថាយើងនិយាយធ្វើម៉េចឲ្យគេលក់ឲ្យយើងបើសិនជាគេព្រមលក់ឲ្យយល់សពហ្នឹងអាហេងហ្នឹងរបស់យើងហើយនិយាយអញ្ចឹងណា B នេះចាប់ផ្ដើមដាក់កម្រងការភ្លាមថាគិតថាត្រូវនិយាយជាមួយ A ហ្នឹងមិនដើម្បីគេលក់ឲ្យចុងក្រោយវាបោក A ហ្នឹងថាទៅសួរ shaman ហ្នឹងហើយយល់សពហ្នឹងគឺមានតែអាក្រក់
មានតែអាក្រក់ខ្លាំងមែនតើហ្មងព្រោះសត្វហ្នឹងសត្វស៊ីមនុស្សសត្វ hunter សត្វវាដើរប្រមាញ់ណាអញ្ចឹងអត់ល្អទេតែកាលណាវាយល់សពឃើញអញ្ចឹងមានន័យថានឹងមានគ្រោះអីមួយកាក់ឡើងលើវាយនិយាយអញ្ចឹងនិយាយបន្លាចអេហ្នឹងលឺអញ្ចឹងទោះបីជាគ្នាមិនមែនជឿ 100% តែក៏គ្នាភ័យដែរណាចាព្រោះលឺពួកម៉ាក់ខ្លួនឯងនិយាយផ្ទាល់អញ្ចឹងហីដល់អញ្ចឹងក៏ចាប់ផ្ដើមគិតថាអញ្ចឹងគួរធ្វើមិនទៅធ្វើមិនល្អអញ្ចឹងណាគាត់អាប៊ីនឹងលឺសូអញ្ចឹងភ្លាមសុបាយចិត្តហើយសោកភ្លាមហ្មងថាលក់ឲ្យអញមកអញទិញនិយាយវាអញ្ចឹងចង់បានអីគេឥឡូវចង់បានអីគេលក់ឲ្យវាមកវាឲ្យចង់បានអីវាឲ្យនឹងនិយាយវាអញ្ចឹងណាហើយអេនោះលឺគ្រាន់តែលឺចឹងភ្លាមវារុញច្រានចោលព្រោះដោយសារតែ B នឹងនិយាយប្រាប់អេនឹងខ្លួនឯងថាយល់សពនឹងមានន័យអាក្រក់អញ្ចឹងអេនឹងអត់មានចេតនាថាផ្ទេអីណាអាក្រក់ឲ្យពូម៉ាក់ខ្លួនឯងទេគាត់និយាយថាចេះថាបើយល់សពនឹងអាក្រក់ហែងទិញធ្វើអីនិយាយវាអញ្ចឹងថាមិនបាច់ទេដែល B នឹងក៏និយាយចាក់ខ្សែជាមួយនឹង A អញ្ចឹងណានិយាយថាអើយអញក៏មិនជឿអានឹង 100% ហ្មងដែរប៉ុន្តែឥឡូវយើងសាកមើលសាកទិញមើលហើយដល់ហើយទៅវាដំណើរការដូចគេនិយាយមែនអត់និយាយវាអញ្ចឹងនិយាយធ្វើរបៀបយើងសាកលបមើលទាំងអស់គ្នាវាអញ្ចឹងចានិយាយដកធ្វើម៉េចឲ្យ A នឹងលក់ឲ្យហើយចុងក្រោយ A នឹងលក់ឲ្យមែនលក់ឲ្យក្នុងតម្លៃថោកទៀតនិយាយទៅលក់ឲ្យតែបានហ្មងវាខ្សោយទេលក់ពេលលក់នឹងខ្សោយឆៃហេរបៀបចង់ដឹងថាហ្នឹងវាមិនវាមែនអត់វាអញ្ចឹងណាបើមិនម៉ាហូបផ្លូវជិះចេញទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងវាសាក់លបងទេព្រមសាក់លបងតាម B ហ្នឹងគ្រាន់តែពីហ្នឹងហើយភ្លាម B ហ្នឹងគេសុបាយចិត្តទៅដល់ផ្ទះវិញហ្នឹងសាច់ហេម្នាក់ឯងអញ្ចឹងទៅហើយមែនប្រហែលថ្ងៃក្រោយ B ហ្នឹងទទួលបានដំណឹងថាគេព្រមតឡើងតំណែងឲ្យគាត់ចាព្រមតឡើងតំណែងឲ្យគាត់ហើយអ្នកនៅក្នុងកន្លែងធ្វើការហ្នឹងនៅសុកគឺចាប់ផ្ដើមអត់អីមួយគាត់គ្រប់គ្នាដំបូងឡើយមកភ្លាមគឺគេអត់ចូលចិត្តគាត់ទេតែក្រោយមកគឺលែងអីគេទៅជារស់រាយនិយាយជាមួយគាត់ធម្មតា friendly មួយគាត់ធម្មតាហើយគេឡើងតំណែងឲ្យគាត់ទៀតប្តីគាត់ក៏មក sweet មួយគាត់វិញនិយាយទៅគឺវាដូចមកចេះចាប្តីគាត់ក៏មក sweet មួយគាត់វិញចេះហៅប្រពន្ធទៅ dinner ទៅ dating ទៅអីអញ្ចឹងណាហើយគាត់ចេះតែមានឱកាសរលុយមកនិយាយទៅទាំងពីរអ្នកប្តីប្រពន្ធចាប់ផ្ដើមចេះតែមានឱកាសរលុយមកដល់បំណុលគេដោះតលអស់បំណុលចាហើយមិនត្រឹមតែប៉ុណ្្នឹងទេ B ហ្នឹងគឺទទួលបានឱកាសការងារថ្មីមករហូតនិយាយទៅគឺឡើងស៊ឺទៅហ្មងតំណែងតំណងគ្រួសារក៏ល្អជាងមុនតំណែងតំណងនៅកន្លែងធ្វើការក៏ល្អជាងមុនឱកាសការងារបានតឡើងតណៃរហូតនិយាយទៅគឺឡើងលុយហ្មងឡើងដល់ថ្នាក់រលុយបានឡើងដល់ថ្នាក់ដូរពីកូនអាផាតមិនចាស់មួយទៅផ្ទះមួយស្អាតសាហាវខ្លាំងមែនតែនតែដល់ពេលងាកទៅមើល A វិញណាក្រោយពីគាត់លក់សុបិនហ្នឹងឲ្យ B ហ្នឹងហើយគេចាប់ផ្ដើមប្រឈប់ពីការងារចាប់ផ្ដើមអ្នកផ្ទះលែងខ្វាយខ្វល់ចាប់ផ្ដើមអស់ពួកម៉ាក់ចុះ B នេះក៏ងាកចេញដែរគេរវល់ជីវិតគេចាហើយចាប់ផ្ដើមធ្លាក់ខ្លួនឈឺទៀតហ្នឹងហើយចាប់ផ្ដើមដល់ពេលគាត់អស់ការងារទៅរលុយលែងបានទៅដូរពី apartment មួយដែលស្អាតបាតទៅជួលនៅបន្ទប់ជួលទូចមួយឲ្យចាស់មែនតើមិនអញ្ចឹងណាហើយមិនចាប់ត្រឹមប៉ុណ្្នឹងណាផ្ទុយពី B គាត់បានឱកាសរកស៊ីផងឱកាសតឡើងតំណែងហងនិយាយទៅគឺរលុយបានច្រើនមែនតើជីវិតរបស់គាត់និយាយទៅគឺជីវិតរបស់គាត់ overall ហ្មងទាំងអស់គ្រប់ចម្ពុកហ្នឹងវាទៅជាល្អប្រសើរប៉ុន្តែ A វិញគឺដុនដាបគ្រប់យ៉ាងហ្មងគ្រប់មុខរហូតដល់ចុងក្រោយគឺគាត់កើតមហារាជ A ហ្នឹងណាចាដំណាក់កាលចុងក្រោយទៀតចាហើយ B ហ្នឹងពេលដែលដឹងថា A ហ្នឹងដេកនៅពេទ្យណាព្រោះមិនអត់ដឹងថាជីវិតរបស់ A ហ្នឹងធ្លាក់ដុនដាបប៉ុណ្ណាវាដឹងហើយនៅពេលដែល A ហ្នឹងធ្លាក់ខ្លួនដេកនៅពេទ្យ B ហ្នឹងទៅសួរសុខទុក្ខហ្នឹង B ហ្នឹងវារបៀបវាមានហ្គីលដែរហ្គីលហ្នឹងអារម្មណ៍ដឹងខុសដែរតែมันគ្រប់គ្រាន់ដល់ថ្នាក់វាត្រូវសារភាពទេក៏มันគ្រប់គ្រាន់ដល់ថ្នាក់វាព្រមផ្លាស់ប្ដូរវាសនាវាវិញដែរអត់អញ្ចឹងទេគ្រាន់តែថាវាទៅសួរសុខទុក្ខចឹងហើយវាមានអារម្មណ៍ខុសឆ្គងជាមួយនឹង A នឹងតិចហើយទៅមើលទៅគឺឃើញ A នឹងស្គមស្លេកស្លាំងស្លក់ស្បែកអញឈីជ្រួញអស់ហើយចុះមនុស្សឈឺណាទាំងអស់គ្នាហើយ A ហ្នឹងរបៀបមនុស្សអស់កម្លាំងហើយនិយាយមួយស្រាលមកកាន់ B អញ្ចឹងណាសើចថាម្ដងមកកាពេលដែលវាដេកនៅពេទ្យហ្នឹងវាតែងតែសម័យដែរថាបើសិនជាពេលមុនហ្នឹងគឺវាអត់បានលក់យកសពហ្នឹងឲ្យ B ហ្នឹងមិនទៅណោះព្រោះវាមានអារម្មណ៍ថាតាំងពីវាលក់យកសពហ្នឹងឲ្យ B ហ្នឹងមកជីវិតវាចាប់ដើមកលាប់ចាក់វានិយាយអញ្ចឹងតាមពិតវាចាប់អារម្មណ៍ដែរតាថាតាំងពីលក់យកសពហ្នឹងទៅជីវិតវាគឺចាប់ដើមកលាប់ចាក់ហ្មងល្អសុកទៅបាតវាមិនមែនត្រឹមធ្លាក់លើដីទេគឺវាកាប់ក្រោមដីមីនិយាយចឹងហើយវាក៏សើចរបៀបថាវាក៏មិនតាមជន់កតុយពួកម៉ាក់វាហ្មងដែរអត់ទេហើយ B ហ្នឹងវិញគ្រាន់តែលឺសូរអញ្ចឹងក៏រៀងទុចដែរណាចាទុចដែរហើយដល់ហើយទៅ A ហ្នឹងក៏និយាយមកវិញណាមិនអីរឿងវាហួសហើយព្រោះនេះវាជារឿងចៃដន្យដែរធ្វើឲ្យសុខភាពយើងត្រូវឈឺវានិយាយអញ្ចឹងណាហើយនិយាយគ្នាអត់បានហ្មងណា A ហ្នឹងក៏ផុតទៅហើមទៅហើយ B នេះវិញ
វាមិនមែនមិនកើតទុកសោះកើតទុកដែរប៉ុន្តែដូចខ្ញុំនិយាយមិនអញ្ចឹងវាមិនគ្រប់គ្រាន់ដល់ថ្នាក់វាព្រមផ្លាស់ប្ដូរជោគជតាទៅវិញទៅមកឲ្យគេម្ដងទៀតទេអត់ទេអញ្ចឹងបានថាពេលខ្លះគេអាចនឹង feel bad សម្រាប់យើងមែនប៉ុន្តែវាមិនគ្រប់គ្រាន់នៅក្នុងការផ្ដល់អ្វីៗគ្រប់យ៉ាងដូចដើមឲ្យយើងដូចគ្នាវាមិនអញ្ចឹងណាដល់អញ្ចឹងរឿងហ្នឹង A ហ្នឹងគាត់បាត់បង់ជីវិតទៅហើយ B ហ្នឹងគឺនៅតែបន្តមានភាពជោគជ័យអញ្ចឹងទៅតែគេនិយាយទៀតដែរថាតាមការពិត B ហ្នឹងបន្ទាប់ពី A ហ្នឹងបានស្លាប់ទៅដេកយល់សពឃើញតោដូចគ្នាប៉ុន្តែតោដែលយល់សពឃើញហ្នឹងគឺមិនមែនមើលមក B ហ្នឹងដោយក្តីសប្បាយចិត្តទេមើលមកហ្នឹងគឺមុខមាំមុខស្ងួតហ្មងមុខអត់ចូលចិត្តទេប៉ុន្តែដូចគេបង្ខំឲ្យតោហ្នឹងមកនៅហ្នឹងណាចាត្រូវហើយបើតោហ្នឹងមិនមែនដើមហ្មងរបស់ B ហ្នឹងណារបស់ A តាហើយ B ហ្នឹងអ្នកបោក A ហ្នឹងដើម្បីលក់យល់សពហ្នឹងឲ្យអញ្ចឹងមនុស្សបង្ខំឲ្យតោហ្នឹងមកនៅមួយចា B ហ្នឹងក៏យល់សពឃើញតោហ្នឹងតែឃើញតោអត់សុបាយចិត្តមួយទេដូចជាប់ឃុំអញ្ចឹងណាបើនិយាយទៅពេលដែលខ្ញុំ scroll អានតទៀតតាក់ទងជាមួយនឹងរឿងមួយហ្នឹងគឺគេនិយាយណាថាតួអង្គ A ហ្នឹងគឺមានប្អូនស្រីម្នាក់ទៀតហើយគេនិយាយថាតោហ្នឹងប្រហែលជាអាចនឹងព្យាយាមដូរទៅនៅជាមួយនឹងប្អូនស្រីរបស់ A វិញដោយសារតែ A គាត់បានស្លាប់បាត់ហើយណាព្រោះតោហ្នឹងត្រូវជាអ្នកថែរក្សារបៀប guardian ណារបស់ A អញ្ចឹងនៅពេលដែល A ស្លាប់ទៅប្រហែលជាវាអាចដូរហក់ទៅប្អូនរបស់ព្រោះធម្មតាអ្នកថែរក្សាអញ្ចឹងគេមិនប្រចាំគ្រួសារនៅបងចឹងអាចដូរទៅនៅប្អូននៅអីអញ្ចឹងណាចាព្រោះហ្នឹងគឺជា guardian របស់គេទេអញ្ចឹងមានន័យថានៅពេលដែល A នឹងស្លាប់ទៅតោហ្នឹងគឺអាចនឹងទៅនៅជាមួយនឹងប្អូនរបស់ A ហ្នឹងហើយមកថាទៅនៅជាមួយនឹងប្អូនរបស់ A ហ្នឹងឯងគឺមានន័យថាជីវិតរបស់ B ហ្នឹងគឺនឹងត្រូវសុតមកវិញចេះព្រោះសារនឹងតោហ្នឹងហត់ចោលបាត់ហើយអាហ្នឹងគឺជាអីដែលគេពិភាក្សាគ្នានិយាយនៅខាងក្រោមអ្វីដែលខ្ញុំបានអានហ្នឹងអញ្ចឹងណាតែចាក់ស្ដាយមករឿងហ្នឹងតទៅមុខទៀតខ្ញុំអត់ដឹងដែរប៉ុន្តែខ្ញុំគិតថាប្រហែលជាអាចទៅរួចដែរព្រោះដោយសារតែដូចខ្ញុំនិយាយមិនអញ្ចឹងថាធម្មតាអ្នកថែរក្សាវាអញ្ចឹងគេមិននៅជាមួយនឹងគ្រួសារអញ្ចឹងបើសិនជាសមាជិកបងគាត់បានផុតទៅអញ្ចឹងប្រហែលជាអាចដូរទៅនៅប្អូនវិញព្រោះ B នេះបានទិញមកពីបងឥឡូវបងទៅបាត់ហើយអញ្ចឹងមកនេះទៅវាត្រូវទៅកន្លែងដើមវិញទៅខ្ញុំអត់ដឹងដែរគ្នាយើងយល់មិនដែរចំពោះរឿងមួយហ្នឹងគិតថាតោហ្នឹងអាចត្រឡប់ទៅនៅមួយប្អូនហ្នឹងវិញអត់របៀបដូចវីដេអូទៅគ្រួសារដើមហ្នឹងវិញអត់ខ្ញុំមិនដឹងដែរហ្នឹងហើយអញ្ចឹងហើយបានគេតែងតែនិយាយថាពេលសោះឃើញអ្វីមួយដែលល្អដែលតំណងនាំឲ្យនៅយើងកុំនិយាយតែនិយាយទៅបើជំនឿរបស់គេថាគេអាចបន្លំទិញតែបើយើងខ្ញុំគិតថាដូចខ្ញុំនិយាយពេលបាក់រឿងមុននឹងដំបូងហ្នឹងអញ្ចឹងយល់សពហ្មងកុំនិយាយតែបើសិនជាយល់សពក្រក់និយាយចាស់និយាយដើម្បីវាសាបអាហ្នឹងនិយាយដើម្បីវាសាបអាហ្នឹងមិននិយាយដើម្បីចេះលើគេណាប៉ុន្តែបើខ្ញុំអត់និយាយទេបើខ្ញុំយល់សពក្រក់ពេលច្រើនខ្ញុំបាច់អំបិលបាច់អង្គមកផ្ទះហ្មងអត់និយាយអត់សូវនិយាយបើនិយាយក៏និយាយក្រោយពេលបាច់អង្គបាច់អំបិលទេណាអាហ្នឹងមកខ្ញុំចុះគ្នាខ្ញុំអត់ដឹងបើយល់សពក្រក់ធ្វើមិនដែរ anyway អានេះគឺរឿងដែលខ្ញុំប្រមូលបាននៅក្នុងវគ្គនេះខ្ញុំសង្ឃឹមថាគ្នាយើងចូលចិត្តហើយកុំមករបៀបគ្រាន់តែលឺសូថាអូពេញចិត្តជីវិតអ្នកនេះខ្ញុំចង់ដូរជីវិតជាមួយអ្នកនេះដូរគ្នាឆ្វាច់រឿង Urban Legend មិនដែលខ្ញុំនិយាយទាំង line ហ្នឹងគឺអត់មាននិយាយអំពីគេហៅថាម៉េចផលដែលយើងនៅទទួលបានក្រោយពេលដែលយើងផ្លាស់ប្ដូរហើយទេប៉ុន្តែខ្ញុំគិតថាស្អីក៏ដោយគឺតែងតែមានផលលទ្ធផល consequences នៅពេលដែលយើងដូរព្រោះដោយសារតែអាហ្នឹងវាមិនមែនជាផ្លូវធម្មជាតិចាអញ្ចឹងខ្ញុំគិតថានៅពេលដែលយើងទៅដូរជាមួយនឹងអ្នកណាម្នាក់ហ្នឹងគឺនឹងមានអីមួយតបស្នងមកយើងវិញគ្រាន់ថាវាមិនមែនឥឡូវហ្នឹងវាមិនមែនភ្លាមតន់ហេតុការដូចព័ត៌មានផ្សាយផ្ទាល់ទេចង់និយាយអញ្ចឹងតែហ្នឹងហើយចឹងហើយយើងតាមព្រេងវាសនារបស់យើងទៅចង់និយាយអញ្ចឹងយើងចង់បានអីហេងល្អធ្វើបនតែច្រើនទៅក្នុងវគ្គនេះគឺយើងមានប៉ុណ្ណឹងឯងអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់បើសិនជាចូលចិត្តវគ្គនេះកុំភ្លេច likes share ខ្ញុំខាននិយាយហ្នឹងយូរនេះកុំភ្លេច likes share follow Facebook page ក៏ដូចជា subscribe YouTube channel ហើយនឹង follow Instagram ជួបគ្នានៅវគ្គក្រោយបាយបាយ